ទឹកផ្លែឈើ JEfi មានគុណភាពនិងគុណប្រយោជន៍ខ្ពស់ព្រោះទឹកផ្លែឈើ JEfi ផលិតពីផ្លែឈើពិតពីធម្មជាតិ 100% ទឹកផ្លែឈើ JEfi គ្មានសារធាតុរក្សាទុកគ្មានសារធាតុដាក់ពណ៌ទឹកផ្លែឈើ JEfi មានរសជាតិឈ្ងុយឆ្ងាញ់សម្បូរវីតាមីន C ល្អបំផុតសម្រាប់ទ្រទ្រង់សុខភាពនិងស្បែកញ៉ាំទឹកផ្លែឈើ JEfi ធ្វើឲ្យអារម្មណ៍រីករាយស្រស់ថ្លា